ប្រិមន្តចិត្តិមេត្រីប្រៀបស្វ័តតនចំសីមាលបីខ្លាំងធ្វើឲ្យផលិតកម្មផ្សេងពិបាកទុបតលថ្ងៃចូលឆ្នាំខ្មែរផលិតកម្មកលសីនាវត្រាកំពុងតែសម្រ وق ផលិតបົດចម្រៀងចូលឆ្នាំខ្មែរជាច្រើនបົດខណៈដែលផលិតកម្មផ្សេងទៀតហាក់មិនទាន់បានបញ្ចេញច្រើននៅឡើយកាត់មកដល់ថ្ងៃនេះមានបົດចម្រៀងមិនក្រំជាង10បົດឡើយដែលផលិតកម្មកលសីនាវត្រាបានបញ្ចេញ ហើយការបែងចែកនោះធ្វើឡើងជារៀងរាល់ថ្ងៃតែម្ដងស្ទើក្រុមបတ်ចម្រៀងទាំងអស់សុទ្ធតែទទួលបានការគ្រប់តរខ្លាំងម្នឹកស្មានដល់ដោយគ្រាន់តែចាញ់ភ្លៀមមានអ្នក View រອບលៀនក្រុមបတ်តែម្ដងកម្ពូលតារាចម្រៀងព្រាបសវណ្ណនិងតារាវ័យក្មេងតនច័ន្ទសីមាត្រូវបានគេមើលឃើញថាមានបတ်ចម្រៀងច្រើនជាងគេទាំងបတ်ឆ្លងឆ្លើយទាំងបတ်ច្រៀងតូលម្នាក់ឯងចំពោះបတ်ឆ្លងឆ្លើយទាំងពីរអ្នក មានរហូតដល់6បတ်មកហើយក្នុងនោះមានដូចជាកាត់ឆុងប្រហុងរុកស៊ីជាមួយយ៉ាអគុណកាមេរ៉ាមន់កំសាន់និងបាត់ឡានទំនើបបတ်ចម្រៀងទាំង6បတ်ដែលកម្ពូលតារាចម្រៀងទាំងពីរចិរៀងរួមគ្នានេះត្រូវបានសង្កេតឃើញថាភាកច្រើនជាបတ်រំលេងកំសាន់បែបសបាយសបាយមានគ្រប់ចង្វាក់ដល់ងាយស្រួលសម្រាប់បងប្អូនរំលេងពេលជុំគ្នាយ៉ាងសបាយរីករាយ ហើយក្របខ័ណ្ឌចម្រៀងនីមួយនីមួយមានអ្នកវីយូរាប់លានដងចំណុចទាំងនេះបានធ្វើឲ្យមហាជនវាយតម្លៃថាសម្រាប់ឆ្នាំនេះប្រហែលពិបាកទុបតុលនិងផលិតកម្មកលសិនិវត្រាហើយត្បិតអីបាត់ស្ទើតើទាំងអស់ផ្ទុះបែបនេះផ្នែកលឿពេកកលសិនិវត្រាក៏បានបង្ហាញចំនួនប៉ុនអ្នកវីយូបទចម្រៀងរបស់ខ្លួនផងដែរគឺពិតជារាប់លាន ដងគ្រប់បတ်ចម្រៀងដែលបានបញ្ចេញក្នុង album ចូលឆ្នាំនេះដែលចំនួននេះមានការទទួលបានលឺការរំភើបតងជាមួយគ្នានោះអ្នកគ្រប់ត្រួតជាច្រើនបានចូល comment លើ channel YouTube កលសិលនាវត្រាដោយកុលសសើព្រមទាំងបង្ហាញការពេញចិត្តជាខ្លាំងលោកយឹមតាស្រងក៏បានសសើមិនដាច់ពីមាត់ថា កំពូលតារាចម្រៀងលោកព្រៀបស្វ័តតនច័ន្ទសីមាគឺពិតជាដៃគូដ៏ស័ក្តិសមសម្រាប់បទចម្រៀងជលឆ្នាំនេះផលិតកម្មក្លាស៊ីណាវត្រានឹងបន្តផលិតបទចម្រៀងឲ្យអ្នកទាំងពីរជាចរើនបទបន្ថែមទៀតដើម្បីបំរើអារម្មណ៍ទស្សនិកជនចា៎ជាការពិតណាក្រាន់តែរយៈពេលដ៏ខ្លីព្រៀបស្វ័តនិងតនច័ន្ទសីមាចែងបទចម្រៀងបុកជាខ្លាំង ដែលធ្វើឲ្យផលិតកម្មផ្សេងទៀតពិបាកទុព្ទលដោយសារតែមិនតวนដល់ថ្ងៃចូលឆ្នាំខ្មែរផងប៉ុន្តែប័តច្រៀងរបស់គាត់ឲ្យតែចាញ់គឺផ្ទុះបាត់ទៅហើយប័តច្រៀងរួមគ្នារបស់តនច័ន្ទសេមាលោករៀបស្វាត់មាន6ប័តចំណែកឯប័តតូលក៏មានច្រើនដែរសរុបជាង10ប័តទៅហើយដែលផលិតកម្មនេះចាញ់ស្ទើរតែរាល់ថ្ងៃតែម្ដងហើយសូសឹងតែជាប័តអូរីជីណលសង សម្រាប់រំលេងកំសាន្តថ្ងៃចូលឆ្នាំខ្មែរក៏ដូចជាកម្មវិធីជួបជុំផ្សេងៗផងដែរស្រាប់ពេលដែលផលិតកម្មផ្សេងមិនទាន់មានចេញបទជម្រៀងតាក់ទងជាមួយនឹងចូលឆ្នាំខ្មែរនោះទេហើយតារាចម្រៀងផ្សេងទៀតអាចនឹងពិបាកទុបតលដោយសារតែបတ်អ្នកទាំងពីរនេះគ្រាន់តែចាញ់ក៏លុបបាត់ទៅហើយចា៎ហើយតាក់ទងនឹង program នេះដែរក៏សូមបញ្ជាក់តែត្រឹមនេះឥឡូវយើងងាកមកតាមឌាន program មួយទៀតដែលតាក់ទងទៅនឹង អកញាឌួងឆាយភររាជ្យផ្ដំស្អប់ខ្ញុំបានហាមដល់នាយីអក្រក់លោកស្រីដេតម៉ាលីណាអតីតភររាជ្យលោកអកញាឌួងឆាយដែលកំពុងមានបញ្ហាប្រជាក្នុងគ្រួសារបន្ទាប់ពីលោកស្រីបានប្រកាសលែងលះស្វាមីនោះនៅពេលនេះលោកស្រីបានប្តឹងចោទផ្ដំទៅអកញាឌួងឆាយថាស្អប់លោកស្រីបានតែហាមដល់នាយីអក្រក់ពីលោកស្រីឲ្យអ្នកដទៃស្អប់លោកស្រីដែរ លោកស្រីដេតម៉ាលីណាបានសរសេរក្នុងទំព័របណ្ដាញសង្គម Facebook របស់លោកស្រីនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2021ថាស្អប់ខ្ញុំបានតែហាមដល់និយាយអាក្រក់ពីខ្ញុំឲ្យអ្នកដទៃមកស្អប់ខ្ញុំទៀតចៅចាំថាអង្គើល្អនឹងនាំឲ្យអ្នកជួបតែរឿងល្អល្អនឹងមនុស្សល្អល្អអ umnut មិនធ្វើឲ្យតម្លៃអ្នកកាន់តែខ្ពស់ឡើយតែវាធ្វើឲ្យអ្នកកាន់តែអស់តម្លៃនិងត្រូវគេស្អប់ លោកស្រីដេតម៉ាលីណាបានសរសេរបន្តែមនៅថ្ងៃដដែលនោះថាមនុស្សមេនកលដៅតើបជីវិតរស់នៅមានន័យបើរស់នៅដើម្បីតែរស់ពីមួយថ្ងៃទៅមួយថ្ងៃជីវិតគ្មានន័យអ្វីឡើយជីវិតត្រូវរស់នៅជាមួយក្តីសង្ឃឹមក៏រស់នៅជាមួយការបាក់ទឹកចិត្តមិនបាច់ប្រឹងដាស់មនុស្សដែលធ្វើពុតកុំប្រឹងផ្គាប់ពេកមនុស្សមិនអោយតម្លាយ ជុំវិញការលើកឡើងខាងលើនេះលោកកោធំមិនអាចសុំយោបល់បញ្ជាក់បន្ថែមពីលោកស្រីដេតម៉ាលីណាបានទេដោយតាំងពីពេលប្រកាសលែងលះស្វាមីដំបងម្លេះលោកស្រីសុំមិនផ្ដាល់សម្ភារដល់អ្នកស្រាវព័ត៌មានទេចំណែកអង្គាដួងឆាយក៏មិនអាចតេកតងសុំការបកស្រាយបំភ្លឺបានដែរនៅល្ងាចមិញនេះជាការគួរឲ្យកត់សំគាល់ការបញ្ចេញសារផ្ដាំផ្ញើខាងលើនេះរបស់លោកស្រីដេតម៉ាលីណាត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមភាកចរន្តយល់ថាលោកស្រី ចុងបដំទៅអតីតស្វាមីតែម្ដងបន្ទាប់ពីគន្លងទៅនេះអង្គញាឌួងឆាយធ្លាប់បានទុំលេងនៅភូមិអសង្ឃឹមថាភារយិរបស់លោកពិបាកចិនបៃជាដើរហើផឹកស៊ីជប់លៀងកម្មវិធីสบายចូលកូនហើយនៅពេលដែលលោកណែណွမ်းអោយល្អបៃជាចោថាលោកស្បៃអោយទៅវិញអង្គញាឌួងឆាយបានសរសេរក្នុងទំព័របណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី15ខែមករា2021ថា ខ្ញុំដឹងថាអ្នកពិបាកចិត្តប៉ុន្តែគួរចំណាយពេលមើលថែនិងផ្តល់ភាពកក់ក្តៅឲ្យកូនកូនឲ្យបានច្រើនទៅល្អມັນគួរដើរហើផឹកស៊ីជប់លៀងកម្មវិធីសប្បាយរហូតនោះទេកូនកូនត្រូវការភាពកក់ក្តៅពីយើងអ្វីដែលខ្ញុំធ្វើទាំងអស់គឺដើម្បីចង់ឲ្យអ្នកល្អបើជាអ្នកចោទខ្ញុំថាស្ដីឲ្យអ្នកខ្ញុំពិតជាអស់សង្ឃឹមខ្លាំងណាស់ ទោះជាយ៉ាងណាដំណឹងជាឆ្លើយតបការលើកឡើងរបស់អគ្គនាយកដួងឆាយខាងលើនេះលោកស្រីដេតម៉ាលីណាបានបញ្ជាក់នៅថ្ងៃទី16ខែមករាឆ្នាំ2021ថាលោកស្រីប្រឹងញញឹមធ្វើដូចធម្មតាទាំងដែលពោពេញទៅដោយសម្ពាធនិងបញ្ហាรอบមិនអោះហើយលោកស្រីមិនរស់ដើម្បីផ្គាប់មន់ញាតណានោះទេព្រោះញាតខ្លះមត់ចូលមិនសៀនអង្គុយតែនិយាយដើមគេ